皆さんこんにちはそして皆ទាំងអស់គ្នា Hi everybody Samnang ですខ្ញុំគឺសំណាង前回立ちつてとを学びました皆さん覚えましたかមេរៀនលើកមុនយើងបានរៀនពីថជីសថេថូរួចមកហើយអ្នកទាំងអស់គ្នានឹងចាំវាបានទេមកដល់ថ្ងៃនេះពួកយើងបានរៀនអក្សរ Hiragana ចំនួន20រួចមកហើយមានសំឡេងដល់ទៅ35សំឡេង今日またひらがなを5つ勉強し続けたいと思いますថ្ងៃនេះយើងនឹងបន្តរៀនអក្សរ Hiragana ចំនួន5ទៀតអក្សរទាំងនោះមានដូចជាណានីនូណែណូតោះដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាអក្សរទី1គឺអក្សរណាសូមមើលវិសេសអក្សរណាអក្សរណាមាន3គំនូឧទាហរណ៍ណាគឺមានន័យថាយំអក្សរបន្ទាប់គឺអក្សរនីសូមមើលវិសេសអក្សរនីអក្សរនីក៏មាន3គំនូដែរឧទាហរណ៍នេះគឺមានន័យថាសាច់អក្សរបន្ទាប់គឺអក្សរនឺសូមមើលវិសេសអក្សរនឺអក្សរនឺគឺមាន2គំនូឧទាហរណ៍នឺគឺមានន័យថាដោះឧទាហរណ៍ដោះកៅអៅឬក៏ដោះស្បែកជើងអក្សរបន្ទាប់មកទៀតគឺអក្សរណែសូមមើលវិសេសអក្សរណែអក្សរណែគឺមានតែ2គំនូទេឧទាហរណ៍ណេកូមានន័យថាឆ្មាអក្សរចុងក្រោយគឺអក្សរណូសូមមើលវិសេសអក្សរណូអក្សរណូគឺងាយមែនតើមានតែ1គំនូទេឧទាហរណ៍ណូដូមានន័យថាបំពង់កではクイズをやってみましょうតោះយើងសាកត្បូងធ្វើតេស្តទាំងអស់គ្នាចំពោះគ្វីនេះខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាទាយអក្សរថាតើជាអក្សរអ្វីខ្ញុំទុកពេល3វិនាទីឲ្យអ្នកទាំងអស់គ្នាបន្ទាប់មកខ្ញុំនឹងនិយាយចម្លើយតោះចាប់ផ្ដើមនីណូណាណែぬwell done いかがでしたかយ៉ាងម៉េចហើយអ្នកទាំងអស់គ្នាធ្វើត្រូវអត់បើអ្នកទាំងអស់គ្នាគិតថាវាពិបាកចាំសូមកុំភ្លេចមើលវីដេអូនេះឡើងវិញហើយសាកល្បងធ្វើតេស្តនឹងម្ដងទៀតបន្ទាប់មកកុំភ្លេចរំលឹកហើយសរសេរអក្សរនឹងឲ្យបានច្រើនដងមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំផង今日はここまでですこの動画がいいと思ったらいいねとチャンネル登録お願いしますそれではまた次回の動画でお会いしましょうជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយ